អ្នកទី2ពូកែដូចជាអ្នកទី1ឬក៏យ៉ាងណាដែរសូមទស្សនាដូចតទៅ បាយទី1នាងជាអ្នកចម្រៀងនាងមានសម្លេងពីរោះ ហើយខ្ញុំក៏សង្ឃឹមថាទស្សនិកជនទាំងអស់គ្នានឹងគាំទ្រនិងហើយនឹងចូលចិត្តនាងខ្ញុំ គីមួយបានធ្វើឲ្យកំឡោះសង្ហាពីររូបដណ្ដើមយករូបនាងក្នុងវគ្គ The Blind Audition បងអត់គិតច្រើនទេបងចាត់យកតែម្ដង មកដល់វគ្គ The Battle ទី1បានប្រកួតជាមួយស៊ីណានាពេលនោះអ្នកទាំងពីរបានធ្វើឲ្យឆាក The Voice Cambodia ទាំងមូលក៏ក្រើកតែម្ដង គីមួយ ខ្ញុំមានអារម្មណ៍ថារីករាយខ្លាំងមែនទែនដែលបានឈានមកដល់វគ្គ live show ម្ដងនេះស្ថានភាពកាន់តែតានតឹងទៅសម្រាប់គីមួយព្រោះនាងត្រូវប្រឡងប្រជែងជាមួយជើងខ្លាំងជាច្រើនអ្នកតែនាងបានហាត់សមត្រៀមខ្លួនយ៉ាងប្រុងប្រយ័ត្នសម្រាប់ការប្រឡងប្រជែងនេះ កុំប្រើធៀមហ្នឹងកាលណាគេធៀមហើយតង់ដល់ខាងក្រោមទៀតចោះដល់ទេអូន មនុស្សសញ្ចេតនានៅក្នុងបទចម្រៀងគាត់ចេះប្រើតែត្រង់ការប្រើបច្ចេកទេសសម្លេងនេះជាទម្លាប់របស់គាត់មួយ យើងទាមទារការចំណាប់អារម្មណ៍ពីទស្សនិកជនព្យាយាមលុបបំបាត់វាចោលបងជឿថានឹងល្អ ហើយនាងខ្ញុំបានខំប្រឹងព្យាយាមវឹកហាត់ជាមួយនឹងលោកគ្រូភ្លេងហើយនឹងខូចរបស់នាងខ្ញុំ គេថាឡើងក៏វាស្រួលគេថានឹងផង តែសម្រាប់បងផ្ទាល់បើសិនជាអូនឯងឡើងកន្លះតុងអូនឯងអត់ភ័យផានទេ បទចម្រៀងបទនេះនឹងធ្វើឲ្យទស្សនិកជនពេញចិត្តហើយនឹងគាំទ្ររូបនាងខ្ញុំ The Voice Cambodia វាឈឺពេលលឺពីបាយតែថ្ងៃស្អែកប្រហែលលេងអីស្នេហ៍ដែលមិនស្មោះត្រង់ក៏គ្មានបងនឹងថ្មីលួចលើកបត់ខ្ញុំទូទាំងយំក៏បងមិនខ្វល់គួរតែឈប់អំពើព្រមបើកឲ្យសិតទៅមិនសុំឲ្យបងអានិនទេមាសមេសុំបងទៅចោគ្មានបងក៏អូនអាចរួមបានដែរបែកគ្នាទៅចង់កុំនៅនាំតែវេទនាវាអាចឈឺពេលនេះថ្ងៃស្អែកប្រកបជាមិនអីទេបែកគ្នាដើម្បីឲ្យបងមានសិទ្ធិទៅរកគេមិនចាំបាច់លួចលេងក៏មិនបាច់ដោះសារប្របងតាមត្រង់ខ្ញុំខ្លួនឯង ទឹកគ្មានបងក៏គ្មានបញ្ហាសូមប្រាប់ថាខ្ញុំនៅជាខ្ញុំមនុស្សស្រីម្នាក់នេះមិនមែនទុនមុនមានបងខ្ញុំរស់បែបណាក្រោយបែកគ្នាក៏មិនអាចកាទោះជាគ្មានស្នេហាវាក៏មិនស្លាប់ដែរ មិនសុំឲ្យបងអានិនទេមាសមេសុំបងទៅចោមានបងក៏អូនអាចរួមបានដែរបែកគ្នាទៅចង់កុំនៅនាំតែវេទនាវាអាចឈឺពេលនេះថ្ងៃស្អែកប្រកបជាមិនអីទេបែកគ្នាដើម្បីឲ្យបងមានសិទ្ធិទៅរកគេមិនចាំបាច់លួចលេងក៏មិនបាច់ដោះសារប្រាប់បងតាមត្រង់ខ្ញុំហត់ណាស់ បាទអរគុណបាទអរគុណដល់ស្រុកដៃខ្លាំងខ្លាំងជូនដល់បាច់គីមួយបាទមើលទៅសូម្បី background ក៏ចេញបេះដូងដែរអរគុណបាទឥឡូវនេះសូមការផ្ដល់យោបល់ពី coach កញ្ញាផ្ដល់យោបល់ជូនបាទសូមអញ្ជើញ។ អរគុណច្រើនគីមួយការបកស្រាយសម្លេងរបស់អូនចាប់ផ្ដើមមកគឺអត់មានបញ្ហាអីទេប៉ុន្តែដល់កលៈមួយនៅណោតខាងក្រោមដូចថាយើងចុះអត់ទាន់ដល់ដោយសារដូចថាមកពីយើងសម្លេងរបស់ប្អូននៅមានកម្រិតកន្លែងក្រោមហ្នឹងដោយសារបទចម្រៀងបទនេះអាចថាមានសម្លេងក្រោមហ្នឹងទាបពេកចាអញ្ចឹងធ្វើឲ្យប្អូនចុះអត់ទាន់ដល់ពេលដល់កន្លែងឡើងពេលដែលចាប់ផ្ដើមស្រែកក៏អត់មានបញ្ហាដែរតែដល់ពេលកតុយចង់ស្ទើភ្លេងបន្តិចប៉ុន្តែសម្លេងរបស់ប្អូនគឺឆ្វាចណាស់ធ្វើឲ្យទស្សនិកជនក៏ស្ដាប់ទៅមានអារម្មណ៍ថាជក់ចិត្តជាមួយនឹងសមត្ថភាពសម្លេងរបស់ប្អូនដែរហើយបងសង្ឃឹមថាប្អូននឹងអាចវិវត្តខ្លួនបើសិនជាប្អូនអាចឆ្លងផុតនៅវគ្គនេះលះបង់ចោលនៅចំណុចដែលខ្វះខាតរបស់ខ្លួនឯងព្យាយាមចាប់យកចំណុចដែលល្អប៉ុន្តែប្អូនអំបញ្ញមិនប្អូនមានទុនសម្លេងល្អហើយគ្រាន់តែនៅចំណុចខ្វះខាតបន្តិចបន្តួចធ្វើឲ្យយើងរៀងរំខានបន្តិចព្យាយាមកុំឲ្យគៀបសម្លេងជូនពរឲ្យប្អូនជោគជ័យនៅក្នុងវគ្គនេះអរគុណបាទសូមអញ្ជើញខូចសុភាបាទផ្ដល់យោបល់ជូនចាអរគុណឃើញថាគីមួយពីមួយវគ្គទៅមួយវគ្គឃើញថាការផ្លាស់ប្ដូរសម្លេងបានល្អមែនតើហើយអ្វីដែលសំខាន់នោះគឺសម្លេងប្អូនថ្ងៃនេះស្ដាប់ទៅគឺដូចថាឈឺចាប់មែនតើមកឲ្យទៅម្នាក់ប្រុសហ្នឹងទៅបែកហ្មងឃើញថាអារម្មណ៍ហ្នឹងគឺបើចូលបានល្អហើយអ្វីដែលសំខាន់នោះគឺថ្ងៃនេះអូនស្អាតរាល់ថ្ងៃតាអេស្អាតថ្ងៃនេះស្អាតខ្លាំងចាហើយអ្វីដែលសំខាន់នេះបងក៏សូមជូនពរឲ្យបងអូនជួបជាមួយនឹងការផ្ញើសារឈ្នះក្នុងវគ្គនេះផងដែរប៉ុន្តែឈប់អោបឈប់អោបចាអរគុណអរគុណបាទអរគុណដល់ខូចទាំងពីរដែលបានផ្ដល់ជាខមមិនដល់គាត់ហើយថ្ងៃនេះគីមួយទាំងការស្លៀកពាក់ក៏ដូចជាអារម្មណ៍នៃការច្រៀងក៏ដូចជាកាយវិការបងធ្វើបានល្អសម្រាប់ក្នុងថ្ងៃនេះគុណវិបត្តិរបស់ប្អូនដូចជាកញ្ញាក៏បាននិយាយមិញអញ្ចឹងបងតែងតែប្រាប់អូនណាកន្លែងដែលត្រង់ណោតទៅខាងក្រោមប្អូនចុះហត់តាន់ដល់ក៏ប៉ុន្តែការអភិវឌ្ឍក៏ដូចជាវិវត្តខ្លួនរបស់ប្អូននៅក្នុងបទចម្រៀងមួយបទនេះបងឃើញថាមានភាពប្រសើរឡើងអញ្ចឹងបងក៏សប្បាយចិត្តដែរដែលប្អូនអាចយល់នៅអ្វីដែលបងបាននិយាយអញ្ចឹងជូនពរឲ្យគីមួយបានទទួលការគាំទ្រពីទស្សនិកជននៅក្នុងយប់នេះអរគុណសូមអរគុណបាទសូមអរគុណច្រើនសូមអញ្ជើញបាទគីមួយបាទសូមអបអរសាទរម្ដងទៀតដល់ប៉ាច់គីមួយបាទប្រិយមិត្តទូរទស្សនិកជនបើសិនជាលោកអ្នកពេញចិត្តនឹងការសម្ដែងនិងទឹកដមសម្លេងរបស់កញ្ញាប៉ាច់គីមួយបាទដែលមានលេខកូដសម្គាល់គឺលេខ23បាទសូមបោះឆ្នោតគាំទ្រជូនដល់កញ្ញារបស់យើង។